មួយរឿងសាលាមិនបងរៀនលោកអ្នកដឹងហើយថាសាលារៀនជាកន្លែងបណ្ដុះបណ្ដាលធនធានមនុស្សឲ្យមានចំណេះដឹងនិងសីលធម៌តែមិនអាចបង្រៀនមនុស្សគ្រប់រឿងបានឡើយថ្ងៃនេះខ្ញុំនឹងដកស្រង់ពាក្យសម្ដីរបស់លោក Dunlop ដែលបានលើកឡើងថា6រឿងដែលសាលាមិនបង្រៀនលោកអ្នកដើម្បីចែកជូនបងប្អូនទាំងអស់គ្នាដោយសារសាលារៀនមិនបានបង្រៀនដូច្នេះចំណុចខ្លះរឿងខ្លះត្រូវបានបុគ្គលជោគជ័យមួយចំនួននិងអ្នកមានបទពិសោធន៍មួយចំនួនទៀតបានលើកមកធ្វើជាបទបង្ហាញក្នុងសិក្ខាសាលានិងបណ្ដុះបណ្ដាលក្នុងវគ្គខ្លីៗផ្សេងទៀតតើ6រឿងដែលសាលាមិនបង្រៀនលោកអ្នកនោះមានអ្វីខ្លះឥឡូវនេះសូមបងប្អូនទាំងអស់គ្នាតាមដានជាមួយខ្ញុំទាំងអស់គ្នាទី1របៀបទំនាក់ទំនងសាលារៀនបានបង្រៀនមុខវិជ្ជាជាច្រើនក្នុងនោះក៏មានមុខវិជ្ជាទំនាក់ទំនងអន្តរជាតិផងដែរតែសាលារៀនមិនបានបង្រៀនមនុស្សអំពីរបៀបទំនាក់ទំនងឲ្យមានភាពរលូននោះឡើយសាលារៀនបង្រៀនតែជំនាញរឹងតែប៉ុណ្ណោះតែជំនាញទន់សាលារៀនមិនបានបង្រៀនឡើយសិស្សនិស្សិតទទួលបាននៅជំនាញទន់តាមរយៈបទពិសោធន៍ការងារដែលពួកគេបានអនុវត្តឬធ្វើការងារឲ្យក្រុមហ៊ុនណាមួយទី2របៀបគិតត្រង់ចំណុចនេះមិនខុសពីចំណុចទី1ខាងលើផងដែរសាលារៀនបង្រៀនសិស្សនិស្សិតអំពីជំនាញផ្សេងៗតែមិនបានបង្រៀនឲ្យយើងចេះគិតឲ្យបានត្រឹមត្រូវនៅក្នុងជំនាញនោះឡើយដូច្នេះយើងត្រូវពឹងទៅលើសមត្ថភាពគិតវិភាគរបស់ខ្លួនយើងផ្ទាល់ប្រសិនបើសាលារៀនផ្ដោតយកចិត្តទុកដាក់ទៅលើចំណុចនេះទៀតមិនដឹងថាល្អប៉ុណ្ណានោះទេទី3របៀបលក់ឬតិចនិចនៅក្នុងការលក់ឬក៏ភាពទន់ភ្លន់នៅក្នុងការលក់ក៏មិនខុសគ្នាអំពីចំណុច2ខាងលើដែរយើងត្រូវចូលធ្វើការងារផ្ទាល់ឬអនុវត្តផ្ទាល់ទើបទទួលបានបទពិសោធន៍នេះហើយដែលគេត្រូវការបំផុតសម្រាប់ការងារជាក់ស្ដែងយើងត្រូវចេះរបៀបទាក់ទងភ្ញៀវរបៀបណាត់ជួបភ្ញៀវការប្រើប្រាស់សំឡេងការធ្វើបទបង្ហាញនិងរបៀបបិទនៃការលក់ជាដើមដែលត្រូវការជំនាញទន់ដើម្បីឲ្យការលក់របស់ពួកយើងលក់ដាច់ទី4របៀបគ្រប់គ្រងនិងវិនិយោគលុយសាលារៀនបង្រៀនជំនាញផ្សេងជាច្រើនដែលធ្វើឲ្យសិស្សនិស្សិតរៀនចប់ហើយអាចរកចំណូលបានតិចឬច្រើនអាស្រ័យលើការងារនិងសមត្ថភាពរបស់សិស្សនិស្សិតនោះតែការត្រូវចាយលុយនិងយកលុយទៅវិនិយោគយ៉ាងដូចម្ដេចដើម្បីបង្កើតលុយថែមទៀតសាលារៀនមិនបានបង្រៀនឡើយទី5របៀបឆ្វេងយល់អំពីចំណង់ចំណូលចិត្តខ្លួនឯងសាលារៀនមិនបានផ្ដោតយកចិត្តទុកដាក់នៅក្នុងការបង្ហាត់បង្ហាញសិស្សឲ្យឆ្វេងយល់អំពីចំណង់ចំណូលចិត្តរបស់ខ្លួនឯងនោះឡើយចំណង់ចំណូលចិត្តយើងត្រូវតែឆ្វេងយល់ដល់ខ្លួនឯងមិនគួរឲ្យនរណាម្នាក់ឆ្វេងយល់ជំនួសយើងនោះឡើយសាលារៀនក៏មិនបានបង្រៀនពីរបៀបឆ្វេងយល់ទៅលើចំណង់ចំណូលចិត្តការងាររបស់បុគ្គលម្នាក់ៗនោះដែរតែទោះបីជាយ៉ាងណាក៏ដោយសាស្ត្រាចារ្យដែលមានសមត្ថភាពអាចតម្រង់ទិសសិស្សនិស្សិតឲ្យទៅតាមទំនោររបស់ពួកគាត់បានខ្លះទី6រៀនទទួលយកការបរាជ័យមានសាលារៀនជាច្រើនបានបង្រៀនពីមុខជំនាញផ្សេងដើម្បីធ្វើការងារឲ្យសមស្របតាមចំណង់ចំណូលចិត្តរបស់សិស្សនិស្សិតតែសាលារៀនមិនបានបង្រៀនឲ្យមនុស្សទាំងនោះរៀនទទួលយកការបរាជ័យតាមរបៀបណាមួយនោះឡើយសរុបសេចក្តីមកសាលារៀនបង្រៀនតែជំនាញរឹងតែជំនាញទន់សាលារៀនមិនបានផ្ដោតយកចិត្តទុកដាក់ឡើយដូច្នេះដើម្បីទទួលបានបទពិសោធន៍ផ្សេងដែលជាជំនាញទន់គេត្រូវការបំផុតសម្រាប់សង្គមខ្មែរបច្ចុប្បន្នសិស្សនិស្សិតត្រូវធ្វើការឲ្យក្រុមហ៊ុនណាមួយដើម្បីឆ្លើយតបនឹងតម្រូវការរបស់ក្រុមហ៊ុនឬសង្គមហើយនឹងទុកជាចំណេះដឹងសម្រាប់ខ្លួនឯងផងដែរបាទសូមជួយចុច Subscribe ដើម្បីទទួលបាននៅវីដេអូចំណេះដឹងផ្សេងទៀតសូមអរគុណ